and the dimension ដែលប៉ាកូដាបាត់ដំបងប្រវីតកម្ពុជាសូមលោកជឿអស់លោកលោកស្រីដែលចូលរួមបន់សពក្រឡាយទាំងអស់គ្នាមូលអារម្មណ៍ខំប្រឹងស្មឹងស្មាតគ្រប់គ្រាន់ទីរយៈពេល1នាទីគ្រប់វិញ្ញាណខានបូរូAnd now my name is Dave Spell S-T-E-Y ចំសុំអានវិយោគថាដោយសង្ខេបខ្លីៗនៃជីវប្រវត្តិនាងភឿនដែលជាបុត្រីរបស់លោកបាសក់ផាងនៅបាសិកាផាច់កាលនៅថ្ងៃទី9ខែ9ឆ្នាំ1979នៅអូស្មាច់ហើយបានរៀបអាពាហ៍ពិពាហ៍ជាមួយលោកទុយមិនទាន់ទាំងបានបុត្រផងនាងក៏សម្រេចដែលចិត្តស្លាប់ចោលលោកទុយហើយមានបានផ្ដាំចោលពាក្យសម្ដីមួយម៉ាត់កាលនាងនៅរស់មានបានគ្រប់ផ្នែកបានដាក់កម្មយ៉ាងស្លូតទុកពីស្ដាគ្រប់ម៉ៃអើងនៅតែផ្ទះខំធ្វើការមិនដែលទៅណាឬមានសង្សារនាងបានទទួលមរណកាលនៅវេលាម៉ោង00:00ពេលកណារត្រៀតដោយរោគជាពីតដែលជំងឺខាងផ្លូវចិត្តពេលនេះបានបន្សល់ទុកឲ្យលោកគ្រូចំពោះជំងឺបាក់ធៀមព្រមអ៊ូលងំក្នុងគួងចិត្ត And now ladies and gentlemen shut up and listen out my rap from you come on come on មរណកាលរបស់នាងភឿនបានឲ្យបងអូនមានមិត្តទាំងនៅឆ្ងាយទាំងនៅជិតមានការនឹកអាសូរជុំគោសោកស្ដាយអឡោះអាឡ័យពីថ្ងៃបំពេញបានទីបញ្ចប់តាងនាងជុំមុខឲ្យគ្រួសារនេះសពសូមអធិស្ឋានដល់វិញ្ញាណខាងនាងភឿនដែលបានឆែកឋានទៅសូមឲ្យនាងទៅកាន់នៅឋានបរលោកសោយសុខបំបីគ្លៀងគ្លាតឡើយយោយោយោ